សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលោកខេមរៈស្រីមុននិងភរិយាមកសួរសុខទុក្ខលោកអង្គញាលេងនវត្រាដល់មន្ទីរពេទ្យក្រោយពីទទួលបានសមាជិកថ្មីលោកជំទាវឈិនស្រីម៉ាចដែលជាភរិយារបស់លោកអង្គញាវ័យក្មេងនិងជាម្ចាស់ដីច្រើនកន្លែងព្រមជាមួយនឹងផ្ទះល្វែងដែលមានឈ្មោះថាបុរីលេងនវត្រាអចលនៈទ្រព្យទើបតែទទួលបានដំណឹងល្អគឺភរិយាសំណប់ចិត្តបានសម្រាលកូនទទួលបានជោគជ័យទាំងម្ដាយទាំងកូននេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់លោកអង្គញាចិត្តធរលេងនវត្រាបានបង្ហោះថារយៈពេល5ម៉ោងឆ្លងផុតហើយអរគុណដល់មន្ទីរពេទ្យសូរិយាដែលលោកគ្រូពេទ្យប្រឹងប្រែងយកចិត្តទុកដាក់បំផុនរហូតទទួលបានជោគជ័យហើយសូមអរគុណដល់ក្រុមការងារដែលបានផ្ដល់ឈាមដល់ភរិយាខ្ញុំរហូតគ្រប់គ្រាន់យ៉ាងណាមិញលោកអុកញ៉ាលេងនវត្រាក៏មិនភ្លេចថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូអ្នកគ្រូខាងមន្ទីរពេទ្យសូរិយាដែលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់បំផុតរហូតមានសុខភាពទាំងម្ដាយទាំងកូនយ៉ាងណាមិញលោកខេមរៈស្រីមុនដែលជាតារាចម្រៀងល្បីនៅក្នុងប្រទេសកម្ពុជាក៏បានទៅសួរសុខទុក្ខលោកអុកញ៉ានិងភរិយាដល់មន្ទីរពេទ្យតែម្ដងជាពិសេសបង្ហោះសារថាសូមចូលរួមអបអរសាទរលោកអុកញ៉ាលេងនវត្រាដែលទទួលបានសមាជិកថ្មីគួរឲ្យស្រឡាញ់ខ្លាំងណាស់ជូនពរក្មួយប្រុសនិងអ្នកម៉ាក់លោកប៉ារបស់ក្មួយមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចាថ្ងៃនេះផងដែរលោកអុកញ៉ាលេងនវត្រាគាត់ពិតជារំភើបមែនទែននៅពេលដែលទទួលបានសមាជិកថ្មីមួយរូបទៀតដែលជាកូនប្រុសគួរឲ្យស្រឡាញ់ណាស់ក្រោយពីសម្រាលរួចលោកខេមរៈស្រីមុនដែលជាតារាចម្រៀងល្បីក៏បានទៅសួរសុខទុក្ខដល់មន្ទីរពេទ្យផងដែរព្រមជាមួយនឹងភរិយាយើងឃើញថាពួកគាត់ពិតជាមានទំនាក់ទំនងល្អនិងរស់រាយរាក់ទាក់ខ្លាំងណាស់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា